ឥឡូវហ្នឹង account mobile គេបាន update ដោយ account test server ដែរអ្នកនរគ្នាគ្នាយើងគិតថាដោយ account test server អត់សម្រាប់ខ្ញុំគឺដូចមើលទៅគឺដូចមែនទែនសម្រាប់នៅក្នុងវីដេអូហ្នឹងគឺខ្ញុំបានដល់ Hanabi មកលេងវគ្គ Brawl វគ្គ Brawl ហ្នឹងគឺជាវគ្គផ្លូវមួយដែលអ្នកនរគ្នាសម្បីតែកន្លែងរើស hero ក៏ដូចដែរដូច account test server ដែរសម្រាប់ការ update ហ្នឹងអ្នកនរគ្នាចូលចិត្តអត់ហើយថ្ងៃហ្នឹងក៏មិនត្រឹម update server ដែរគឺសម្បីតែ skin Alucard Legend ក៏ update ដែរយើងងាកមក gameplay យើងវិញនៅកន្លែងនេះ Obsidian គេឆៅគេចូលមកវាយចឹងណាវាយចុះឡើងវាយចុះឡើងខ្ញុំអត់បាន kill ទេអ្នកនរគ្នាខ្ញុំត្រឹមតែ hero គប់ឡងអញ្ចឹងណានៅវគ្គហ្នឹងគឺពិបាកលេងមែនទេអ្នកនរគ្នាខ្ញុំអត់បាន kill អីមកបន្តិចបានតែ2 3 kill ប៉ុណ្្នឹងឯងនៅកន្លែងហ្នឹងវាយចុះឡើងវាយចុះឡើងងាប់ឥឡូវហ្នឹងខ្ញុំសូមផ្សាយពាណិជ្ជកម្មសិនប្រសិនបើអ្នកនរគ្នាចង់ដាក់ពេជ្រតម្លៃថោកសមរម្យកុំភ្លេចដាក់ជាមួយនឹងសាក់ top up តែម្ដងយើងដាក់ទៅគឺអត់មានប៉ះពាល់ដល់ account បងប្អូនទាំងអស់គ្នាទេហើយនឹងមានតម្លៃធូរថ្លៃហើយព្រមទាំងថោកសមរម្យផងដែរប្រសិនបើបងប្អូនចង់ដាក់តាម website ខ្ញុំដាក់នៅខាងក្រោម comment ហើយបើសិនជាបងប្អូនគ្នាចង់ដាក់តាម page link របស់គាត់គឺខ្ញុំដាក់ក្នុងក្រោម comment ដូចគ្នាហើយមួយទៀតបងប្អូនគ្នាកុំភ្លេចជួយ subscribe channel ខ្ញុំម្នាក់មួយនិងចុច like comment ម្នាក់មួយមកដើម្បីទទួលបាននៅវីដេអូរបស់ខ្ញុំជារៀងរាល់ថ្ងៃនៅកន្លែងហ្នឹងគឺលយមែនតើខ្ញុំអត់បានវាយទេណាដល់ពេលហ្នឹងកន្លែងដាក់អាទីទៅគឺបានគេខ្ញុំកន្លែងហ្នឹងគឺយើងចូលវាយធម្មតាធម្មតាទេតែ Obsidian គេកាចពេកយើងងាប់ទៅកន្លែងហ្នឹងគឺយើងខំវាយចុះវាយឡើងវាយចុះវាយឡើងអត់បាន kill យើងទេអ្នកនរគ្នាទីបញ្ចប់គឺមានអីយើងបាន kill ដែរអញ្ចឹងណាបានមានសិទ្ធថាថាប្រុងយកមក kill ទៀត Granger មកដល់ដាក់អាទីងាប់កន្លែងនេះកំពុងតែវាយគ្នាជាមួយ Edith សុកសុកស្រាប់តែមានសិទ្ធថាគេចេញមកពីស្មៅមានអីអ្នកគ្នាងាប់ឥឡូវហ្នឹង enemy គេសប្បាយចិត្តគេបុកមកដល់ turret មុខនេះអាកន្លែង turret យើងធំនេះណាឥឡូវហ្នឹងយើងដល់ពេលយើងកាចហើយយើងដាក់អាទីមកជាប់ពី hero ថាបាន kill អត់គឺអត់បានទេឡៃឡាស៊ីខ្ទេចដល់ពេលនៅកន្លែងនេះយើងវាយគ្នាមួយស្មើអញ្ចឹងណាបានមក kill ដែរតែយើងបាន Granger និយាយថា Hanabi នេះទោះគប់ឡោយ៉ាងណាក៏ស៊ី kill មកឈ្នះគេដែរធ្វើម៉េចឡៃឡាដាក់អាទីមកងាប់ហើយតែនេះគេយើងងាប់ដែរវាយគ្នាមួយសបកក្រោយមកមានអីតែនេះដឹងចាញ់ហើយអ្នកនរគ្នាដាក់យកដាក់យកអីចេញមកទប់មានជាប់ណាលទ្ធផលចុងក្រោយ សំបីតែកន្លែង Victory ហើយនិង Defeat ក៏ដូចទេ server ដែរអ្នកនរគ្នាអរគុណអ្នកនរគ្នាដែលបានមើលវីដេអូរបស់ខ្ញុំពីដើមរហូតដល់ចប់។